ថ្ងៃនេះគឺមកឲ្យសប្បាយចិត្តមែនតើបងប្អូនអត្រុទេសកជនមិនសប្បាយចិត្តអីទេដោយសារតែយើងធម្មតាយើងបផ្សាយសកឲ្យមហាជនរិះគន់ពាក់ព័ន្ធបញ្ហាចាក់លុបសមុទ្រប៉ុន្តែខាងខេត្តកែបក៏នៅតែនឹងគឺសម្រុកនៃការចាក់ដីលុបច្រាំងដោយមិនគិតខ្វល់ខ្វាយពីមហាជនដែលកំពុងតែរិះគន់ពាក់ព័ន្ធបញ្ហាចាក់លុបបំបត្តិឆ្នេរដូងដែលស្ថិតនៅភូមិកែបសង្កាត់កែបកងកែបតែម្ដងណាគឺថ្ងៃនេះជាថ្ងៃទី3ខែថ្ងៃគេស្រី5ឆ្នាំ2021បងប្អូនទូរទស្សនិកជនណាឥឡូវសូមបន្តអភិភិបន្តិចទៀតបងប្អូនទូរទស្សនិកជនហើយមិនបន្តទេគឺដោយសារតែកម្អោយបងប្អូនយើងថាហេតុអ្វីបានជាផ្សាយមិនហើយណាឥឡូវនេះយើងផ្សាយពីសាមញ្ញក៏នៅតែចាក់ចំណាយថ្ងៃនេះគឺនៅតែចាក់ដែរបងប្អូនទូរទស្សនិកជនអញ្ចឹងគឺខាងខេត្តប្រហែលជាគាត់ត្រូវតែចាក់ដាច់ខាតហើយណាគាត់ត្រូវចាក់ដាច់ខាតតែក្នុងគម្រោងរបស់គាត់គឺចាក់រៀបខឿនចាក់កសាច់ប្រិឆ្នេរប៉ុន្តែជាក់ស្ដែងគឺរៀបខឿនចាក់លុបប្រមាត់ឆ្នេរតែម្ដងឥឡូវនេះប្រជាពលរដ្ឋកំពុងតែមានការអសោកស្ដាយឆ្នេរដូងនឹងបាត់ឆាប់ឆាប់ប្រហែលជា2 3ថ្ងៃទៀតទេត្រូវបានលុបឆ្នេរដូងបាត់ដោយស្វ័យប្រវត្តិតែម្ដងបងប្អូនអសុរទេសជនហើយតាប្រិទ្ធឆ្នេរដូងដល់ដំណាក់ប៉ណ្ណាយើងសូមតាមដានទាំងអស់គ្នាហើយប្រជាពលរដ្ឋទាំងអស់សូមតាមដានទស្សនាទៅដោយសារអីដោយសារតែឆ្នេរដូងឥឡូវត្រូវបានអាជ្ញាធរខេត្តត្រូវបានចាក់លុបនឹងបើសិនជាផាយគ្រាន់តែប្រហែលមិនដឹងតាមប្រភពពីប្រជាពលរដ្ឋដែលលើកឡើងថាប្រហែលជាចាក់លុបឲ្យវិស័យឯកជនគឺលក់ឬក៏ជួលឲ្យវិស័យឯកជនតែម្ដងទេណានៅតាមការបង្ហើបរបស់ប្រជាពលរដ្ឋនេះយើងមិនដឹងទេប៉ុន្តែឥឡូវឆ្នេរខេត្តកែបតូចឆ្នេរតូចប៉ុន្តែឥឡូវនេះមានតូចឥឡូវជាចាក់លុបបាត់ឆ្នេរអស់ទៀតណាបងប្អូនទ្រុទេសនិកជនហើយនេះគឺការលើកឡើងរបស់ប្រជាពលរដ្ឋទេខ្ញុំមិនដឹងឆ្នេរប៉ុណ្ណាទេប៉ុន្តែអ្វីដែលសំខាន់បំផុតឥឡូវយើងឃើញថាមានការប្រិយប្រមពីមហាជនអញ្ញាធោខេតមិនអើពើមិនខ្វល់មិនខ្វាយហើយចំណាយពាក់ព័ន្ធបញ្ហាជីវករដែលកំពុងតែអាស្រ័យផលលក់នៅកន្លែងនេះរាប់សិបឆ្នាំនេះកັບខ្ញុំសំអាញ់យើងលើបន្ទុទទួលបានជីវករគឺមិនចែកការចូលតវ៉ាទាមទារអត្ថប្រយោជន៍ខ្លះមិនអានការរស់នៅកន្លែងណាលក់កន្លែងណានៅកន្លែងហ្នឹងចង់ចាក់អីចោះប៉ុន្តែគាត់សុំនៅកន្លែងដែលគាត់លក់កន្លែងណានៅកន្លែងហ្នឹងប៉ុន្តែអ្វីដែលសំខាន់បំផុតប្រជាពលរដ្ឋនៅស្មាមដល់ថារដ្ឋបាលខេត្តចេញមកនេះថាស្នើសុំធ្វើបានកម្មសិទ្ធិណាធ្វើឲ្យប្រជាពលរដ្ឋអន់ចិត្តគឺហួសចិត្តថាមិនគួរណាអញ្ញាធោគេហៅលៀបពណ៌ទៅលើជីវករបងប្អូនប្រជាពលរដ្ឋដែលចិត្តសម្បូរគ្រួសារនោះទេណាគឺពាក់ព័ន្ធបញ្ហាគ្រាន់តែស្នើសុំនៅកន្លែងណានៅកន្លែងហ្នឹងឲ្យសុំមិនឲ្យលុបបើមិនចេះលុបទេដាច់ខាតត្រូវទៅលុបអញ្ចឹងគឺស្គាល់សុំនៅកន្លែងណាលក់កន្លែងណាក៏លក់នៅកន្លែងហ្នឹងលក់ធ្វើអីចង់ប៉ុន្តែអ្វីដែលសំខាន់បំផុតហើយខាងរដ្ឋបាលខេត្តចេញនោះគឺថាលែងថាឆ្នេរកខ្វាយមកនេះដោយសារខ្ញុំផឹកទឹកលូហើយឥឡូវនេះគាត់ថាស្អីគេប្រជាពលរដ្ឋបតវ៉ាសុំធ្វើបានកម្មសិទ្ធិនៅលើដីឆ្នេរដោយអាជ្ញាធរខេត្តមិនអនុញ្ញាតនោះទេហ្នឹងអត់អីបងប្អូនអត្រុទេសត្រូវបើសិនជាធ្វើផ្លាក់បានកម្មសិទ្ធិគឺខ្ញុំដីឆ្នេរក៏យើងមិនអាចទទួលយកបានដែរប៉ុន្តែខ្លាចនេះពេលដែលចាក់ដីនេះហើយខ្លាចអានោះគឺមិនបានទេបន្តែអាចាក់ដីហើយខ្លាចប្រជាពលរដ្ឋខ្លាចមានអាប្លង់កម្មសិទ្ធិដល់ពេលចាយឈិញប្លង់កម្មសិទ្ធិរបស់លោកអង្ណាអុកញ៉ាណាឬអាចអាដាមណាអញ្ចឹងនឹងប្រជាពលរដ្ឋខ្លាចទេបន្តែដោយសារអីដោយសារតែប្រជាពលរដ្ឋគាត់ឃើញថានោះនៅប្រទេសខាងកើតនោះវាចាញ់ចបាយបកាហើយណាមកតាមការលើកឡើងនេះខ្ញុំថាមានប្លង់ឬអត់ទេនោះបងកណ្ដាលហមជឿបានទៅមើលខាងនេះណាគឺខាងកើតនោះគឺមានប្រទេសគេហៅថាស្អីគេរីសតអីចឹងណាបងអត់ទស្សនាជនតាមការលើកឡើងប្រជាពលរដ្ឋថាគេមានប្លង់កម្មសិទ្ធិហើយអញ្ចឹងខ្លាចទៅពេលចាក់ទៅប្រជាពលរដ្ឋនៅកន្លែងនោះដាក់ស្នើសុំឧទាហរណ៍បើសុំធ្វើបានកម្មសិទ្ធិអញ្ញាតធមមិនអនុញ្ញាតប៉ុន្តែអាចចែកដនអីខាងក្រោយចាក់ហើយមានប្លង់កម្មសិទ្ធិនឹងគាត់ប្រជាពលរដ្ឋមានការភ័យព្រួយអញ្ចឹងប៉ុន្តែអ្វីសំខាន់ផុតយើងឃើញថាចាក់នៅតែចាក់ដល់ដែរទេអញ្ចឹងយើងសូមប្រាប់បងប្អូនប្រជាពលរដ្ឋទាំងអស់ទូទាំងប្រទេសឲ្យកាន់តែច្បាស់ថាឥឡូវនេះឆ្នេរកែបញាត់ថោខេតត្រូវបានកំពុងតែចាក់លុបឆ្នេរសមុទ្រយារីករាល់ថ្ងៃចំឡងដើម្បីអីដើម្បីគាត់ថាអភិវឌ្ឍឆ្នេរណាគឺអភិវឌ្ឍឆ្នេរគឺដូចអីធ្វើអីគេរៀបខឿនចាក់ខ្សាច់ប្រិឆ្នេរបន្តែជាក់ស្ដែងបើយើងមើលទៅឲ្យមហាជនក៏មើលដល់បងយើងមើលទៅនេះខ្សាច់ឬក៏ដីភ្នំបាទជាក់ស្ដែងគឺចាក់ដីភ្នំគេហៅថាចាក់ដីលុបឆ្នេរតែម្ដងណាធ្វើឲ្យប្រជាពលរដ្ឋនិងមហាជនរិះគន់យ៉ាងធ្ងន់ធ្ងរទៅលើមន្ត្រីរដ្ឋបាលខេត្តកែបបន្តែអ្វីសំខាន់ផុតរិះគន់ទៅសំខាន់ផុតគឺគាត់ចង់ចាក់ធ្វើឲ្យកយឥឡូវគាត់កំពុងតែចាក់ឲ្យបងប្អូនអត្រុទេចាក់អីចាក់ទៅនឹងតែសំខាន់ផុតយើងអាចឆ្លៃតព័ត៌មានទេកុំឲ្យបងប្អូនប្រជាពលរដ្ឋថាមិនឲ្យចាក់ផ្សាយនឹងលេចចាក់នៅតាមកពិតខ្ញុំបានផ្សព្វផ្សាយទេអញ្ចឹងសង្ឃឹមថាបងប្អូនមេត្តាយកយកអធិស្ស្រ័យរបស់ខ្ញុំបានផងដែរណាដោយសារតែប្រជារដ្ឋសំណពោខ្លាំងពេកប្រព័ន្ធបញ្ហាចាក់លុបឆ្នេរនេះប៉ុន្តែខ្ញុំផ្សាយមិនព័ត៌មានផ្សាយមិនមហាជនរិះគន់មិនគេអត់ខ្វល់ទេសំខាន់បំផុតអូនចង់ចាក់ហើយឥឡូវយើងឃើញថាចាក់មែនតើណាបងប្អូនអត់ទ្រុសជនរបស់ខ្ញុំខាងខំមកនិយាយមកបាទប្រិមនិជនបងប្អូនជុំជារតនាទេសនានៅការផ្សាយបន្តអំពីក្រមការងារយើងខ្ញុំជាទីគោរពប្រិមនិជនបាទគណៈវេលាថ្មនឹងគឺម៉ោង 10:14 នាទីព្រឹកបាទត្រូវថ្ងៃអង្គារទី3ខែសីហាគឺសករាជឆ្នាំ2021
បាទហើយកងងារយើងបានលើកបបរហាញពីសម័យហើយឥឡូវនេះសកម្មភាពនៃការចាក់លុបឆ្នេរនៅជ្រោយដងខេត្តកែបបាទនៅតែបន្តសកម្មភាពអ្នកផ្សាយគឺនៅតែផ្សាយហើយអ្នកចាក់ចាក់ទៅបាទអ្នកចាក់គឺនៅចាក់អ្នកផ្សាយគឺនៅផ្សាយបាទនេះជាសកម្មភាពមួយដែលបងប្អូនជំនឿចិត្តមើលទៅវាហាក់ដូចជាខុសប្រក្រតីហើយមិនពេញចិត្តទេបាទតាក់ទងទៅនឹងសកម្មភាពនៃការចាក់ឆ្នេរបាទចាក់ឆ្នេរបើសិនបើគោលការណ៍នៃការចាក់ឆ្នេរគឺគោលការណ៍ដែលសរុបរដ្ឋបាលខេត្តកែបបានចេញបាទគឺរៀបខឿនចាក់ខ្សាច់ពង្រីកឆ្នេរបាទនឹងអត់អីទេប៉ុន្តែគោលការណ៍នេះគឺរៀបខឿនចាក់ដីលុបឆ្នេរបាទជានីតិវិធីមួយដែលខុសទៅនឹងក្រុងហើយតាក់ទងបញ្ហានេះពជាពលរដ្ឋសំមិញអាជីវករនឹងពជាពលរដ្ឋជាច្រើនអ្នកដែលគាត់ផ្ទុះការតវ៉ាដែលស្នើសុំថាកុំឲ្យមានការលុបឆ្នេរចាក់ឆ្នេរទុកទម្រង់ឆ្នេរដូចទម្រង់ដើមស្នើសុំឲ្យចាក់ខ្សាច់ដើម្បីបង្កើនសុខភាពឆ្នេរបាទនេះជាការតវ៉ារបស់បងប្អូនពជាពលរដ្ឋក៏ដូចជាការលើកឡើងរបស់បងប្អូនពជាពលរដ្ឋប៉ុន្តែយើងឃើញស្រាប់ហើយតាក់ទងទៅនឹងពាក្យថាលុបឆ្នេរមួយគឺមានបង្កផលប៉ះពាល់អ្វីខ្លះដល់ធនធានធម្មជាតិពិសេសជាងគេដែលបងប្អូនពជាពលរដ្ឋធម្មតាទេបងប្អូនជំនឿចិត្តបងប្អូនពជាពលរដ្ឋតាមការលើកឡើងធម្មតាគាត់មកលេងសមុទ្រគាត់ចង់ឃើញឆ្នេរគាត់ចង់ឃើញទេសភាពនៃសមុទ្រចង់ឃើញទឹករលកស្រស់ស្អាតបាទចង់ឃើញលីលំជាមួយនឹងពន្លឺចាំងពេកៗនៅពេលព្រឹកនិងពេលល្ងាចឬក៏លីលំជាមួយទៅនឹងទឹករលកដែលធ្វើឲ្យសម្ផស្សភាពនៃឆ្នេរគឺមានភាពស្រស់ស្អាតប៉ុន្តែអ្វីដែលពជាពលរដ្ឋមានការអស់សង្ឃឹមនោះដែលតាមការលើកឡើងគឺចាក់ដីលុបឆ្នេរបាទមានន័យថាឆ្នេរនេះកាន់តែរួញទៅបាទចឹងក្រុមនៃការចាក់នេះធំបងប្អូនជំនឿចិត្តបាទចិត្តដល់កន្លែងរុកដាមបាទចិត្តដល់រុកដាមដែលតាមបាទសល់តែប្រហែល100ម៉ែត្រទេដល់សល់បន្តិចតែប៉ុណ្ណោះដល់រុកដាមហើយចឹងបើសិនតែចាក់ដល់រុកដាមនឹងចាក់ដល់អត់បាទដល់រុកដាមទៀតអានឹងវាពិតថាជាពលរដ្ឋតាមការលើកឡើងពិតថាមិនធម្មតានឹងឲ្យមេជើងក៏បានមេដៃក៏បានដែរព្រោះថារុកដាមនឹងលឺលឺតំណាងជាពលរដ្ឋថាអ្នកកសាងអាយដំចំប្រសិទ្ធបាទប៉ុន្តែបើសិនតែចាក់នឹងបើគោលម្ដងថាខ្លាចក្តាមរត់ចូលសមុទ្រពជាពលរដ្ឋគាត់នេសាទអត់បានឬក៏យ៉ាងម៉េចបាទបុឆ្នេរខាត់កែបទូចបងប្អូនជំនឿចិត្តនឹងនិយាយចំទៅខាត់កែបទឹកដីកែបទូចណាស់ប៉ិនកញ្ចប់មកក្តាប់ដៃទៅទូចណាស់បាទកលាញ់អភិវឌ្ឍមានច្រើនបាទនេះនិយាយជូនណាតាមដែលយើងបានមើលឃើញសម័យដែលយើងបានផ្សាយផ្ទាល់ហើយបាទតាក់ទងទៅនឹងនៅមុខសាលាខេត្តកលាញ់ដែលពិបាកស្មៅដុះពេញណាស់បិញឲ្យមិនសម្អាតផងបាទបាយទីមកចាក់លុបឆ្នេរដើម្បីបង្កើនវិស័យទេសចរប៉ុន្តែលុបនេះមិនមែនបង្កើនវិស័យទេសចរទេប៉ុន្តែយើងមើលបន្តបន្តនេះទៀតបាទលុបនេះឥឡូវនេះខ្លាចតែជារីសតអស់ហើយជាប់ជាប់នឹងនិយាយអញ្ចឹងបាទទីតាំងនេះបើលុបអញ្ចឹងទៀតប្រជាពលរដ្ឋតាមការលើកឡើងថាក៏អត់មានជំនឿទេបាទគាត់ភ័យខ្លាចថានឹងដេញគាត់បដិញគាត់ចេញពីជីវករដែលគាត់ចិញ្ចឹមឆ្នាំបាយគាត់លុបដូរបាទនេះជាការលើកឡើងបងប្អូនប្រជាពលរដ្ឋប្រិមត្តជនបងប្អូនជំនឿចិត្តទីគ្រប់បាទយើងដឹងស្រាប់ហើយតាក់ទងទៅនឹងឆ្នេរនៃខេត្តកែបវាមានទូចណាស់ហើយក៏ជាខេត្តមួយដែលតាក់ទាញផ្នែកវិស័យទេសចរបាទតាក់ទាញផ្នែកវិស័យទេសចរអញ្ចឹងគាត់នៅការលើកឡើងបងប្អូនប្រជាពលរដ្ឋក៏ដឹងស្រាប់ដែរតាក់ទងឆ្នេរខេត្តកែបនេះបាទពីព្រោះឧទាហរណ៍ថាបងប្អូនប្រជាពលរដ្ឋដែលគាត់មានអំណាចកំសាន្តលឺសូតែឆ្នេរមាត់សមុទ្រព្រោះកម្ពុជាយើងមានសមុទ្រមាន4ខេត្តមានខេត្តកែបខេត្តកំពតខេត្តព្រះសីហនុនិងខេត្តកោះកុងបាទប៉ុន្តែឲ្យតែលុបឆ្នេរបងប្អូនយើងមានប្រតិកម្មហើយបាទតាមការលើកឡើងបងប្អូនប្រជាពលរដ្ឋមួយកណ្ដាលទៀតបងប្អូនប្រជាពលរដ្ឋដែលគាត់មកពីរាជធានីខេត្តពេលមកដល់ខេត្តកែបគាត់បន្តមកដល់ឃើញកណ្ដាប់ផ្សារក្តាមបាទផ្សារក្តាមហូបផ្សារក្តាមបន្តិចការមួយឆ្នាំមុនតាមប្រពន្ធប្រជាពលរដ្ឋលើកឡើងថាកន្លែងនឹងលឺថារដ្ឋបាលខេត្តសាលាខេត្តរៀបចំពង្រីកផ្លូវអូឃើញចាក់លំពងព្រៀតអត់ទោះហើយបងប្អូនដល់បងសាតោណាម៉ណាយហើយមិនសមមិញមកដល់ផ្លែតម៉ែម៉ណាយផ្លូវនៅតែផ្លូវអាកន្លែងពង្រីកដែលចាក់លុបសមុទ្រនៅជិតឆ្នេរក្តាមនោះបែខ្លាចទៅជារីសតបែខ្លាចជាទេសនៈឬក៏ផ្សាររាត្រីទៅវិញតើផ្សាររាត្រីនេះជាលក្ខណៈរបស់រដ្ឋឬក៏ឯកជនអានេះគាត់ជាសំណួរនៃការចោតឡើងបាទអានេះគឺជាការចោតឡើងឬក៏ជាសំណួរតាមប្រហុសបងប្អូនប្រជាពលរដ្ឋអញ្ចឹងនេះជាសារមួយជូនអាយដាំអភិបាលខេត្តបាទសូមគិតពិចារណាពិសេសជាងគេតាក់ទងទៅនឹងការលុបឆ្នេរសមុទ្របាទពលរដ្ឋដែលលុបឆ្នេរនឹងអក្រក់ស្ដាប់ណាបើនិយាយចំទៅអក្រក់ស្ដាប់គាត់ស្ដាប់ណាបាទដូចនេះទីតាំងនេះផ្ទាល់អញ្ចឹងបងប្អូនជំនឿចិត្តហ្នឹងហើយដូចនេះទីតាំងនេះផ្ទាល់អញ្ចឹងគឺយើងមានអារម្មណ៍ថាដូចជាការអំណាំណាំជាពលរដ្ឋមិនមែនរឿងងាយទេឬតាក់ទងទៅនឹងលុបឆ្នេរហើយបងប្អូនថាហេបើបកែខាងលុបឆ្នេរហ្នឹងមិនលុបទៅដល់កោនសាយបានទេចុងបាទមែនថ្ងៃទេតើលុបលុបឲ្យដល់ហ្នឹងហ្មងទៅជាពលរដ្ឋមកចាំជីទូកឯងបាទទៅលេងកោនសាយអីដើរតាមឆ្នេរហ្នឹងហ្មងហ្នឹងហើយហើយបងប្អូនយើងខមមិនបន្តទៀតដែរបើលុបលុបដល់កោះរងសលឹមមិនដល់ទេចុងបាទបាទកោះត្រល់ហ៎ហេកោះត្រល់ឆ្ងាយហ៎អញ្ចឹងបាទ5-10គីឡូលុបឲ្យកោះត្រល់មិនដល់ទេចុងបងថាជំនាញខាងលុបសមុទ្រពលធម្មតាបងប្អូនជុំជាតិបាទតាក់ទងទៅនឹងការលុបបឹងបួរព្រែកសមុទ្រការលុបនេះវាជាគេហៅថាលុបខុសច្បាប់បាទមុននឹងលុបមួយផ្សេងផ្សេងក៏ត្រូវតែចំណាររបស់ប្រមុខរដ្ឋាភិបាលនៅក្នុងការលុបមិនមែនចិត្តទៅលុបដែលធ្វើឲ្យប៉ះពាល់ដល់ធនធានធម្មជាតិបាទហើយបងប្អូនថាឯខំស្រែកនឹងគេឲ្យឯប្រមាណអត់ទេបងប្អូនជុំជាតិប្រជាពលរដ្ឋស្នើសុំក្តាមខំអត់យូរនឹងគេផ្លាញ់យូរបើគ្មានប្រជាពលរដ្ឋស្នើសុំគឺអត់ធ្វើទេបាទនិយាយអញ្ចឹងប្រជាពលរដ្ឋស្នើសុំមានន័យថាប្រជាពលរដ្ឋគាត់អស់ជំនឿលើអាញាធិបតេយ្យបាទប្រជាពលរដ្ឋអស់ជំនឿលើអាញាធិបតេយ្យបើសិនប្រជាពលរដ្ឋអស់ជំនឿលើអាញាធិបតេយ្យហើយតាក់ទងអំពីសារព័ត៌មានសារព័ត៌មានខ្លាចមន្ត្រីអសកម្មមួយចំនួនជប់ធ្វើព័ត៌មានហើយនិយាយតាមធោះក
ដាមក្រុមទៅផ្ទះកំពង់ឆ្នាំងបាទដាក់លក់មកដាក់ធូដាក់បកាយល្អជាងធ្វើព័ត៌មានបងប្អូនយើងជាអ្នកខមមិនអរគុណមែនតើការខមមិនបាទសូមអធិស្ឋានសូមបញ្ជាក់ជូនខមមិនពួកក្រុមការងារយើងមិនប្រឡូកក្នុងឆាកនយោបាយទេហើយអ្នកខ្លះក៏ខមមិនដែរឬក្រាមក្រុមគេអីហ្នឹងអននិយាយនឹងថារុញទៅគណៈបកនេះគណៈបកនោះបាទសូមបញ្ជាក់ជូនថាអភិសាព័ត៌មានយើងខ្ញុំមិនប្រឡូកក្នុងឆាកនយោបាយប៉ុន្តែចូលរួមជាមួយរដ្ឋាភិបាលនៅក្នុងការកំណែតម្រង់ភាពអសកម្មរបស់មន្ត្រីសមត្ថកិច្ចមួយចំនួនដែលប្រជាពីអភិក្រមទាំង5ដែលស្របទៅតាមអនុសាសន៍របស់ប្រមុខរដ្ឋាភិបាលនេះក៏សូមបញ្ជាក់ជូនពិសេសជាងគេគឺមន្ត្រីមួយចំនួនគេថាដោយរដូវកាលកូវីដបាទអ្នកខ្លះរដូវកាលកូវីដតើចាលុបកន្លែងនេះកន្លែងនោះអញ្ចឹងទៅឬក៏គេហៅថាបាទត្រីងៀតឆ្លៀតបងត្រីក្នុងសងឆ្លៀតបដៅកូនមិនណានោះណាចាស់ចាស់គាត់និយាយអញ្ចឹងបាទហើយនឹងគ្រាន់តែជាការលើកឡើងមួយផ្នែកមួយផ្នែកអាអ្នកផ្សាយជាផ្សាយទៅធ្វើអីក៏ខ្ញុំអ្នកព័ត៌មានខ្ញុំផ្សាយបាទហើយអ្នកលុបលុបទៅមិនដីមកឲ្យខ្ញុំណាបើជាប្រុសស្នើសុំតើបើត្រូវទៅផ្ទះតាមព្រឹកអីបាទតើផ្ទះភ្នំពេញតាមយុបមិញបើឡើយនៅធ្វើពោមានជួយបងប្អូនជាប្រដ្ឋបើជាថាបងប្អូនថាអេចូលមកផ្សាយសមិញគេជប់ចាក់នៅបាទឡើយផ្សាយឃើញនៅតែចាក់មិនឈប់ណានៅតែចាក់ហ្នឹងហើយបាទបងប្អូនទូរទស្សនិកជនឥឡូវអាខមិនអ្នកមួយចង់ទៅមើលមុខសាលាខេត្តតិចអត់បាទចូលខមមិនមើលថាតើសាលាខេត្តរៀបចំបានស្អាតដែរទេហើយសួនច្បារសាលាខេត្តស្អាតដែរទេខ្ញុំនឹងតែផ្សាយមុខសាលាខេត្តម្ដងទៀតរបស់យើងតើកលួងប៉ុន្មានកលួងប៉ប៉ុណ្ណាអាក្រក់ប៉ប៉ុណ្ណាកិច្ចប៉ប៉ុណ្ណាហ្នឹងហើយបន្តិចទៀតបើសិនជាបងប្អូនខមមិនថាចង់ទៅមើលមុខសាលាខេត្តកែបខ្ញុំនឹងដើរទៅមើលតែម្ដងតើផ្សាយបងប្អូនមើលណាឥឡូវខមមិនមើលបើសិនជាគមត្រូពាក់ព័ន្ធបញ្ហាទៅឡាយដល់មុខសាលាខេត្តតែម្ដងណាថាដើម្បីចង់មើលកថាតើខេត្តហ្នឹងមានគេហៅថាគេហៅចំបានស្អាតអត់ទី1សំខាន់នោះគឺអនាម័យសម្អាតស្មៅតាមសួនថែសួនហើយអញ្ចឹងណាតាមមានអត់បើសិនជាបងប្អូនមានខមមិនខ្ញុំទាំងទៅមើលតើវាខិតប៉ុណ្ណាណាបងប្អូនទូរទស្សនិកជនហើយកាលប៉ុន្មានថ្ងៃមុនគឺរិះគន់ចោតប្រកាន់ទៅលើប្រជាពលរដ្ឋថាលក់ដូរបង្ហូរទឹកលូចូលក្នុងសមុទ្រអញ្ចឹងណាឥឡូវនេះប្រជាពលរដ្ឋថាកុំចោតប្រកាន់គាត់មិនទឹកលូជាទឹកដងចេញពីលើភ្នំចេញលើភ្នំហើយខ្ញុំមកផ្សាយនឹងសមុទ្រទឹកលូមែនណាឃើញហូររហូតមកដល់ពេលអញ្ចឹងទៅប្រជាពលរដ្ឋទាំងដងដល់ពេលខ្ញុំរត់មើលទៅមិនមិនទឹកលូខ្ញុំផឹកឲ្យមើលទៀតបាទខ្ញុំផឹកទឹកលូឲ្យមើលអាឡាផាក់ទាំងដងទេអញ្ចឹងគឺដល់ពេលឥឡូវនេះលែងរកលេសចោតប្រកាន់ជីវរដ្ឋឥឡូវនេះចោតប្រកាន់ជីវរដ្ឋថាជីវរដ្ឋទៅសាលាខេត្តដើម្បីដាក់ពាក្យស្នើសុំអីប្លង់កម្មសិទ្ធិទៅវិញអញ្ចឹងហ្នឹងហើយដល់ពេលអញ្ចឹងទៅជីវរដ្ឋចោតបដហើយកម្មជួយឃើញខុសហើយបាទឥឡូវឃើញយន់សន្តិភាពដាក់ខមមិនចូលទៀតហើយបាទបងគាត់យន់គាត់ជាអធិរាជនមួយនៅខេត្តកដាលខេត្តកែបនៅខេត្តកែបគាត់គឺជាមន្ត្រីដ៏ធំនៅក្នុងខេត្តកែបនឹងអគុណច្រើនមែនតើដែលគាត់តែងតែខមមិនបើសិនគាត់អាចចូលរួមមួយសភាផ្ទាល់ល្អមែនតើណាគឺដល់ថ្ងៃដើម្បីមូលហើយចង់ដឹងថាហេតុអ្វីបានជាខេត្តមិនចេះសម្អាតកលួងកក្រិចហើយតែចាប់ប្រកាន់ទៅលើប្រជាពលរដ្ឋទៅវិញបែបបញ្ហាសមុទ្រណាហើយចេះស្ដាយលោកអីគេយន់គេនោះខេងយន់ហ្នឹងយន់បាញ់ត្រូវហ្នឹងណាយន់ដល់ខ្វះខ្លាចទៅណាហ្នឹងណាបាញ់មិនដឹងឆៃហ្នឹងណាដាក់ផ្សៃនៅចាក់ហ្នឹងណាដល់ពេលអញ្ចឹងទៅសូមចង់សួរថាហេតុអ្វីបានជាឆ្នេរមិនបរិឆ្នេរទៅចាក់ដីលុបឆ្នេរទៅវិញចង់សួរអញ្ចឹងណាហើយតើគម្រោងគាត់ខមមិនថាបើសិនចម្រៀងនេះចាក់កសាច់មួយអស់រាប់ម៉ឺនសែម៉ែត្រគីបចាក់មិនពេញផងកន្លែងហ្នឹងហ្នឹងហើយប៉ុន្តែខេតអាកន្លែងឆ្នេរកែបចាក់បានតាគេខ្ញុំរដ្ឋបាលមកគេចាក់បានឲ្យជីវិតលេងបានដែរណាឥឡូវនេះយើងឃើញថាគាត់ខមមិនអញ្ចឹងមែនប៉ុន្តែអ្វីដែលសំខាន់បំផុតឆ្នេរគាត់មិនចាក់ទេកសាច់ណាអស់ច្រើនមាត់គឺឥឡូវនេះយើងឃើញថាគាត់ចាក់ច្រាំងចាក់លុបសមុទ្រតែម្ដងគឺខ្ជិលអាណាលឿញញ៉ៃអាខែដាញ់ចាក់លុបចោលហ្មងបាក់ពេកធុញទៅប៉ែហុយនេះជាការលើកឡើងរបស់មហាបពុជរដ្ឋទេបងប្អូនអត្រុជនធម្មតាគាត់ថាកាយក៏ខ្លែមហ៎ធម្មតាទេបងប្អូនអត្រុទេសកជនពជាបរដ្ឋបើសិនជាពជាបរដ្ឋជេរលឹងនឹងឲ្យគាត់មើលខមមិនពជាបរដ្ឋមើលណាឲ្យមើលខមមិនពជាបរដ្ឋខមមិនលឹងនឹងទៀតលើដល់ខ្ញុំឯកជនគាត់ទៀតឲ្យស្អាតខ្ញុំយកពីមហាជនមកធម្មតាទេពេលដែលគេថាគេអាចមួយតែកាច់ដប់អញ្ចឹងខ្ញុំជាអ្នកព័ត៌មានបានត្រឹមផ្សព្វផ្សាយមិនដែលធម្មតាបើយើងផ្សាយពាក់ព័ន្ធបញ្ញាកសាយតកខកកងអានទៅចាប់អាការៈបរិទ្ធនោះវាអត់យរុំគឺអត់អត់កតោដាក់កតោណាធម្មតាយើងកន្លែងណាកន្លែងណាបើយើងផឹកស្រាឲ្យមានប្រភពស្រួលគាត់ផឹកបានអត់បើស៊ីបាយអត់មានប្រភពស៊ីបានអត់ណាធម្មតាយើងធ្វើព័ត៌មានត្រូវតែបញ្ចេញបញ្ចូលពាក់ព័ន្ធថាធ្វើម៉េចឲ្យកុំអោយតែកុំអោយតែរិះគន់គេដោយគ្មានគ្រឹះជួរទេមានអត់មានគ្រឹះមូលដ្ឋានអគេនៅសោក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 ទៅរិះគន់គេណាហើយសួរតើការមុនបើសិនជាគេអត់មានលុយសមត្ថមានប្រជាពលរដ្ឋរិះគន់អត់តើមានប្រជាពលរដ្ឋគេស្នើបោកចង់ផ្សាយអត់ហ៎អញ្ចឹងសុំលោកអីគេគឺយន់អីគេយន់គោយន់អីខេយន់ណាហ្នឹងការពីមុនហ្នឹងគឺបើសិនជាអត់មានការលុយសមត្ថតើខ្ញុំមកផ្សាយអត់បើគ្មានការស្នើបោកពីប្រជាពលរដ្ឋតើខ្ញុំមកផ្សាយអត់សួរតែប៉ុណ្្នឹងទៅហើយនឹងគាត់និយាយថាហ្នឹងហើយគាត់បាញ់រូបភាពនេះមើលគាត់បាញ់មើលនេះរូបភាពខ្ញុំមកដល់ហើយគឺដុំថ្មដោយសារអីដុំថ្មនេះតាមប្រជាពលរដ្ឋលើកឡើងដោយសារតែនេះពេលដែលអ្នកខាងខេត្តនោះរូបអាច្រាំងនោះដល់ពេលចឹងកសាច់លេងមក
តាមពិតរដូវនេះគឺរដូវកសាច់ទៅមកបកទៅបកមកខ្សាច់ហ្នឹងបាច់ចាក់ទេណាកន្លែងនេះបើតាមអាជីវរដ្ឋអាជីវករក៏រູ້នៅកន្លែងនេះថាកន្លែងនេះបើសិនជាអត់មានទំនប់រាំងនោះទេអាលោកបកខ្សាច់មកនឹងម្ដងគឺរដូវមានរដូវកសាច់ឡើងតែរលកខ្លាំងខ្សាច់វាមកតាមទឹកអាលោកណាតាមកៅលើកឡើងហើយក៏មានរូបភាពខ្លះតាមរូបភាពដែលប្រជារដ្ឋផ្ញើមកយើងថាកន្លែងនេះកាលពីមុនគឺមានឆ្នេរកសាច់ដ៏ស្អាតណាស់ដោយសារតែខាងខេត្តនោះទប់គម្រោងនឹងចាក់លុបឆ្នេរនេះបានលែងកសាច់លែងមកណាបងប្អូនអាទរទេសនិកជនលោកជារដ្ឋខមមិនឃើញយើងខ្លាំងខ្លាំងទៀតថាអាបាខេតអត់មកជួយជីវកតទេអូគាត់រឹកពាជ្ញាបរដ្ឋថាតែលោកអាបាខេតគាត់រឹកណាស់ណាតាមការលើកឡើងរបស់ពាជ្ញាបរដ្ឋហ្នឹងថាលោកអាបាខេតឈ្មោះអីគេសំពិសិដ្ឋនេះគឺគាត់រឹកណាស់គាត់រឹកមកបេនណាស់ណាគឺអត់ងាយជួបពាជ្ញាបរដ្ឋអីផ្ដាស់ទេហើយឬក៏អត់អីដោយសារតែសម័យកូវីដគាត់មិនហ៊ានជួបអីផ្ដាស់យល់គឺប្រជុំការងាររបស់គាត់គឺប្រជុំរហូតអត់មានពេលសម្រាប់ទេប្រជុំរហូតសំបីតែសម័យមុខសាលាខេត្តក៏មិនដែរធ្វើផងមិនដែរដាក់សម័យផងណាគឺប្រជុំប្រជុំចូលប្រជុំឡើងម៉ែសម័យដល់នោះចិត្តទៅសរទះណាគឺគាត់រវល់ណាគឺអាបាខេតសំបិសិតគឺប្រជុំរវល់ណាប៉ុន្តែគាត់ប្រជុំរវល់ចុះហេតុអ្វីបានជាដាក់ទុកពេលវេលាចាក់លុបសមុទ្រហើយគាត់ថាចាក់អីកសាច់ញុះទៅមើលអបៈប៉េណូប៉េណូឯងទៅមើលនេះឲ្យគាត់មើលមិនស្អាតទៀតដល់បងប្អូនយើងណាប៉េមិនទេមិនប៉េណូទេប៉ាណូឯងខ្ញុំវាភ្លេចអាខ្លែងហ្នឹងពីកំចៃបរទេសបើតាមយើងនិយាយខ្មែរយើងណាប៉ាដាណាប៉ាដាយ៉ាងប៉ាដាយ៉ាងប៉ាដានេះប៉ាដាខ្មែរយើងនេះប៉ាដាដែលយើងនិយាយប៉ាដាស្គាល់នៅខាងហៅប៉ាដានេះកម្រងនេះគឺតាមខេត្តនេះគឺយើងមើលគម្រងរបស់គាត់នោះកម្រងរៀបច្រាំងអានខមមិនមួយសិនរៀបច្រាំងមិនមែនរៀបច្រាំងកណ្ដាលសមុទ្រណានេះច្រាំងគេច្រាំងកណ្ដាលនេះរួចហើយចាក់កសាច់បំពេញឆ្នេរបង្កឹកឆ្នេរប៉ុន្តែចាក់ស្ដែងក៏រៀបច្រាំងនោះនៅកណ្ដាលសមុទ្រនោះរួចហើយគាត់ចាក់ដីលុបយកឆ្នេរតែម្ដងបាត់ឆ្នេរតែម្ដងណាវាខុសពីកលការចឹងហើយសួរតែយើងផ្សាយមិនបាទឲ្យយើងផ្សាយមិនបើគោលការណ៍អញ្ចេះឲ្យគាត់ធ្វើអញ្ចោះហ្នឹងណាហើយគាត់ថាអភិវឌ្ឍដែរធ្វើត្រូវដែរដល់ពេលអញ្ចឹងគាត់ធ្វើអញ្ចឹងគាត់ថាគាត់ធ្វើត្រូវដែរយើងអាផ្សាយខុសទៀតណាខ្ញុំយកនេះគឺខ្ញុំយកតែព័ត៌មានពីប៉ាដាដែលដឹកខាងខេត្តដាក់នេះណាខ្ញុំអានអញ្ចឹងបើសិនជាខាងនោះរៀបចាក់ឆ្នៃដើម្បីកសាងអភិវឌ្ឍអីនៅក្នុងនោះអានេះវាមានគោលការណ៍របស់គេបាទមានគោលការណ៍របស់គេហើយឆ្នៃនេះយើងទឹកកលោកកំពូនអានៃហើយសមុទ្រប៉ប៉ិនអានៃហើយនោះគឺចាក់ទុកនោះគឺចាក់ទុកយកនោះហើយនេះអាចដើរប្រហែលជា3 4ម៉ែត្រនេះហើយទឹកកលោកសមុទ្រមិនទឹកនឹងដូចអារូបភាពនឹងណាចុះតែមើលអាទឹកកលោកបុកវាយបាក់ក្បាលបាក់ចូលទឹកបាក់កោងាប់ទេណាចូលទៅលេងកាត់លេងវាមិនកើតទេណាតាមវិជ្ជាប្រត់ឡើងតែប្របាណាយូយូទៅអត់មានការងារធ្វើយកដីចាក់សមុទ្រលេងទៅដើម្បីវិជ្ជាប្រត់ទូការតបាហើយខ្ញុំផ្សាយលេងទៅប្របាណាបងយើងអាទូរទស្សន៍ជនណាគឺគាត់ទនេគឺប្របាមែនតើណាគឺអ្វីដែលមានស្រាប់គឺគាត់អាចចេះកែច្នៃទេគឺគាត់អរគុណច្រើនបើសិនជាការអភិវឌ្ឍនេះត្រឹមត្រូវក៏ទៅដោយការវិនិយោគអញ្ចឹងបងប្អូនយើងឥឡូវនេះខាងខេត្តកំពង់ចាក់ហើយខ្ញុំក៏ពេញចិត្តនឹងគាំទ្រនៃការអភិវឌ្ឍក្នុងខេត្តដែរប៉ុន្តែបងប្អូនអាចសូមតាមដានទស្សនៈទាំងអស់គ្នាតើចាក់ដីនេះនៅថ្ងៃអនាគតតើខ្លាយជាអីគេនៅខ្លាយជាអីគេណាសូមតាមដានទស្សនៈទាំងអស់គ្នាទៅណាខាងខេត្តថាបង្រិចកលែងភ្ញៀវអតិចរមកកំសាន្តអញ្ចឹងមកកំសាន្តឆ្នេរប៉ុន្តែលោកគាត់រួមឆ្នេរហើយចាក់ស្ដាយមិនដាច់ចាំមើលតើកលែងនេះទៅថ្ងៃអនាគតទៅអីរីសតឬក៏កលែងកំសាន្តសម្រាប់បងប្អូនជាពលរដ្ឋមកកំសាន្តណាបងប្អូនទូរទស្សនជនឬក៏តែទីក្រុមហ៊ុនដតីអីចុងទៅណាស់អាសាប់នេះតាមដានដល់បងយើងណាដល់សាមហាជនគឺដល់ពេលគាត់យើងផ្សាយជាងគាត់ចិត្តចាក់ឥឡូវប្រជារដ្ឋថាចាំមើលទេចឹងឥឡូវខ្ញុំផ្សាយបងប្អូនចាំមើលទៅថ្ងៃនេះជាថ្ងៃទី3ខែសីហាឆ្នាំ2021តែជាមួយឆ្នាំក្រោយមិនចិត្តសូមតាមដានទស្សនៈទាំងអស់គ្នាចំណែកនៅខាងកើតនោះគឺជាប្រភេទវីឡានោះនៅក្នុងលុបឆ្នៃដែរកុំណាឥឡូវនោះខ្លាយជាវីឡាអស់ហើយជារីសតអស់ហើយបងប្អូនអាទូរទស្សនិកជនណាហើយប្រជាពលរដ្ឋបើមិនបានបើសិនជាមិនកូវីដទៅនោះក៏សិតតែត្រូវការលុយទាំងអស់ហើយណាបើមិនយកលុយមិនចំមិនបានណាបងប្អូនអាទូរទស្សនិកជនទូរទស្សន៍ខាងនោះគោលការណ៍បហៈប្រហែលការលើកឡើងប្រជាពលរដ្ឋគឺដូចគ្នាអញ្ចឹងចឹងបើប្រជាពលរដ្ឋលើកឡើងគាត់ថានៅខាងនោះដូចគ្នាកាលពីប៉ុន្មានឆ្នាំមុនគឺធ្វើអញ្ចឹងដែរចាក់បរិបរិចឥឡូវឯកជនអស់ហើយហ្នឹងហើយបាទអានេះការលើកឡើងរបស់ប្រជាពលរដ្ឋហ្នឹងហើយអញ្ចឹងមើលសិនបងយើងសូមតាមដានទស្សនៈទាំងអស់គ្នាទៅយើងបានត្រឹមសពផ្សាយទេយើងធម្មតាយើងអ្នកសារក៏ភ្លើងពេកផ្សាយទៅណាប្រជាពលរដ្ឋស្នងប៉ផ្សាយទៅមិនម៉ែឲ្យយើងមិនដីម៉ែយើងដឹកចូលស្តាយើងកងម៉ែយើងហ្នឹងទេណាយើងផ្សាយជូនប្រជាពលរដ្ឋដែរដោយសារយើងអ្នកព័ត៌មានមកយើងមិនសពផ្សាយព័ត៌មានធ្វើស្រួលប្រកាសយកស្អីណាប្រជាពលរដ្ឋស្នងប៉ផ្សាយពាក់ព័ន្ធបញ្ហាចាក់លុបសមុទ្រនេះមើលទៅប្រក់ក្តីហ្នឹងឲ្យយើងផ្សាយជូនគាត់ទៅក៏ប្រកាសយកស្អីណាខាងខេត្តក៏បោះស្រាយក៏បោះស្រាយហើយខ្ញុំទូស្គាល់ណាគាត់បោះស្រាយហើយគាត់ក៏បានផុសក្នុងផែករបស់រដ្ឋបាលខេត្តដែរហើយចំណែកខ្ញុំក៏បានអាននៅក្នុងការឡាយរបស់យើងការលើកទី1ដែរណាបណ្ដាប្រជាពលរដ្ឋវាមិនអស់ចិត្តណាគឺឲ្យខ្ញុំពីសបារៀងមកមើលវិញថាតើមើលអប៉េណូអប៉ាណូម្នាក់ប៉ដានមើលហើយណាមួយក្នុងថ្ងៃនោះអត់បានមើលណាប្រទាំងប៉ដានហ្នឹងបាទឥឡូវនេះខ្ញុំមកមើលប្រទាំងប៉ដានហ្នឹងបងអូនអាទូរទស្សន៍គឺស្លោកចិត្តណាដោយសារតែវាធ្វើខុសវាឆ្ងាយពេកបាទធ្វើខុសឆ្ងាយពីគោលការណ៍របស់លើប៉ដាននេះណាគឺកម្រងនេះអានម្ដងទៀតឲ្យបងប្អូនជ្រាប
បាទគឺព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្ររដ្ឋបាលខេត្តកែបបាទគឺគម្រោងរៀបច្រាំងសមុទ្រនិងចាក់ខ្សាច់បំពេញពង្រីកឆ្នេរស្ថិតនៅភូមិកែបសង្កាត់កែបក្រុងកែបខេត្តកែបឆ្នាំ2021បាទអញ្ចឹងបងប្អូនយើងបានឃើញហើយបាទគឺគម្រោងរៀបចំច្រាំងសមុទ្រអូខេចាក់ខ្សាច់អូខេពង្រីកឆ្នេរប៉ុន្តែនេះមិនមែនចាក់ខ្សាច់ទេបងប្អូនជុំជាតិបាទគឺលុបឆ្នេរចាក់ដីលុបឆ្នេរចាក់ដីចាក់ដីលុបឆ្នេរហើយបងប្អូនដឹងស្រាប់ហើយឥឡូវយើងមើលតែក្នុងដីនេះក៏ខ្សាច់បាទហើយលឺតាមប្រពន្ធពាជ្ញាបរិបបញ្ជាក់ថាដីនឹងកាយភ្នំទៀតអេកាយភ្នំចិត្តនឹងទៀតចិត្តសាលាខេត្តទៀតបាទអេមិនភ្នំម៉ែឲ្យក្រាមក្រមណាអេកាយកាច់ទៅបាទយើងក៏ពាជ្ញាបរិបក៏មានការងើឆ្ងល់តាមប្រពន្ធពាជ្ញាបរិបថាអេចូលមកខេត្តកែបអភិវឌ្ឍមានការព្រួយបារម្ភបាទមានស្នេហ៍លេងបាទបងប្អូនពាជ្ញាបរិបក៏មានការព្រួយបារម្ភថាអើយពេលមកដល់កែបធម្មតាទេបងប្អូនពាជ្ញាបរិបខ្លះមិនដែលស្គាល់ជាតិថាមកលេងសមុទ្រដងផងនិយាយមែនបាទបងប្អូនខ្លះក៏ថាមិនដែលស្គាល់ជាតិលេងសមុទ្រផងមកដល់សមុទ្រតែចង់មកលេងកែបបាទឬប្រកាសថាលុបឆ្នេរអញ្ចឹងពាជ្ញាបរិបអសកម្មមួយបាត់បាទអញ្ចឹងវាប៉ះពាល់ច្រើនណាស់បងប្អូនជំនឿចិត្តបាទប៉ះពាល់ច្រើនណាស់បាទតាក់តងខាត់កែបកន្លែងអភិវឌ្ឍបន្តិចទេបាទបើសិនជាយើងប្រកាសចាក់ដីលុបនឹងយកដីនោះដាក់វត្តអីទៅកសាងវត្តអារាមដែលជាពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋអីទៅវាមិនល្អជាងបាទហើយប្រជាពលរដ្ឋមើលប្រមាណ100%ដែលគាត់ពេញចិត្តតាក់ទងសកម្មភាពនៃការលុបឆ្នេរសមុទ្រប៉ុន្តែឆ្នេរសមុទ្រមិនមែនម៉ែអើក្រាមខំមកផ្សាយនឹងគេឲ្យដីមកកង់មកដុំមកគីឡូដាក់ឡានទេអត់ទេប្រជាពលរដ្ឋស្នើសុំពួកតាក់ទងទៅនឹងភាពខុសប្រក្រតីព្រោះយើងអ្នកសារព័ត៌មានបានត្រឹមផ្សព្វផ្សាយព័ត៌មានអំណះអំណាងពីប្រជាពលរដ្ឋតែប៉ុណ្ណោះហើយយើងមិនមែននៅនឹងណាមិនផ្ទះក្រាមខំនៅឆ្នេរកែបណាហើយបើផ្សាយនឹងគេឲ្យឆ្នេរនឹងមូលឬក៏កលាស់ឆ្នេរឬក៏អីណាអត់ទេគាត់តែប្រជាពលរដ្ឋគាត់ការទុំសុខចិត្តដែលតាមការលើកឡើងគាត់ការទុំសុខចិត្តគាត់ខ្លាចបាត់បង់ឆ្នេរដ៏ស្រស់ស្អាតដែលកំពុងតែតាក់ទាញផ្នែកវិស័យទេសចរបាទដែលកំពុងតែតាក់ទាញខាងផ្នែកវិស័យទេសចរដែលជាតំបន់ឧស្សាហកម្មខេមផ្សែងហើយក៏ចំណូលនៃជួនមកពលប្រជាពលរដ្ឋនៅខេត្តកែបក៏បានចូលតែតុងវិស័យទេសចរទាំងការអនេសាទត្រីទាំងការលក់សัตว์គ្រឿងសមុទ្រអីជាដើមនឹងមានច្រើនវាមានច្រើនអញ្ចឹងការលុបឆ្នេររួញទៅរួញទៅអញ្ចឹងឆ្នេរសល់មកផ្លិចផ្លិចបើពួកសងខាងលុបច្រើនកន្លែងតែតាមពលប្រជាពលរដ្ឥឡូវផ្សារក្តាមអញ្ចឹងហូបផ្សារក្តាមឥឡូវពងមានពីមួយឆ្នាំមុនការប្រជាពលរដ្ឋបញ្ជាក់ថាគម្រោងក្នុងការពង្រីកផ្លូវអេដល់ពេលពង្រីកពង្រីកទៅអត់មានណាប្រតិកម្មចាក់ធ្វើផ្សារត្រីឬក៏ធ្វើបន្ទប់ទស្សនៈអីចឹងទៅនឹងអត់មានប្រតិកម្មហើយដល់វគ្គនេះប្រជាពលរដ្ឋស្នើសុំបានមកបាទប្រជាពលរដ្ឋស្នើសុំបានមកប៉ុន្តែយើងឃើញអញ្ចឹងមានអារម្មណ៍ថាពិតជាការដូចជាការលើកឡើងរបស់ប្រជាពលរដ្ឋមែនប៉ុន្តែសូមបញ្ជាក់ជូនដល់អង្គភាពសារព័ត៌មានកណ្ដាលគាត់យូរនឹង K Plan New ធ្វើព័ត៌មានគឺប្រកាន់នៅអាជីវកម្មគឺនៅកណ្ដាលប៉ុន្តែយើងក៏នៅរងចាំការឆ្លើយភ្លឺពីរដ្ឋបាលខេត្តដែរបាទបើសិនជាត្រូវការបញ្ជាឆ្លើយភ្លឺយើងនឹងមកបើអត់ឆ្លើយភ្លឺបំភ្លឺទៅតាមរដ្ឋបាលក៏ឆ្លើយទៅពីព្រោះយើងនៅកណ្ដាលហើយយើងក៏រងចាំការឆ្លើយភ្លឺដូចគ្នាដែរដល់ឆ្លើយភ្លឺមូលហេតុឆ្លើយភ្លឺខ្ញុំចង់ឆ្លើយភ្លឺដោយសារតែគម្រោងនេះគឺរៀបច្រាំងនិងចាក់ខ្សាច់បំពេញមួយរិទ្ធិឆ្នេរនៅភូមិកែបសង្កាត់កែបក្រុងកែបប៉ុន្តែអ្វីដែលមហាជនស្គាល់ថាចាក់ខ្សាច់គឺមិនមែនចាក់ខ្សាច់ទេគឺចាក់ដីអញ្ចឹងតើចាក់ខ្សាច់រៀបហើយចាក់ខ្សាច់តទៅមុខទៀតឬក៏មិនអញ្ចឹងប៉ុន្តែថាជាមិនអាចចាក់ទៅមុខទេអញ្ចឹងណាដោយសារតែមុខគឺជ្រៅខ្លាំងមែនតើណាជ្រៅមែនតើបើសិនជាចាក់ច្រាំងនេះតើគ្មានលុយចាក់ផងណាទំរំមកចាក់នៅនោះមានលុយណាចាក់មានលុយណាចាក់ហើយលុយបានណាលុយបានណាណាវេទនីជួយហេបានណាបងប្អូនដឹងដែរដឹងបានណាខ្ញុំមិនដឹងខ្ញុំមិនមែនធ្វើការនៅសាលាខេត្តណាមិនអញ្ចឹងហើយលុយបានណាយើងមិនដឹងណាស់អីបងប្អូនត្រួតទេសញ្ញាឥឡូវយើងតែប៉ុណ្ណេះសោះដោយសារខ្ញុំផ្សាយព័ត៌មាននេះគឺចង់បញ្ជាក់ថា3ដងហើយគឺខ្ញុំមកផ្សាយប៉ុន្តែថ្ងៃមុនទី1នេះគឺដោយសារមានភ្លៀងអត់មានឡានទេបើសម្រាប់យើងផ្សាយឲ្យឡានគូជាច្រើនប្រហែលជា40គ្រឿងឡានគឺប្រហែលជា40គ្រឿងមកចាក់នឹងចាក់ឌឺឥឡូវយើងផ្សាយព្រឹកឡានគត់ស្វាក់ស្វិញយំគត់ឲ្យចាក់យកផ្សាយជូនគឺចាក់គឺមិនខ្វល់តែម្ដងគឺចាក់នឹងដោយស៊ូមមិនដណ្ដាមឬគុណមិនក៏នៅតែចាក់ដែរណាស៊ូមបីមហាជនក៏មិនអ្វីបហាផងប្រជារដ្ឋដែលគាត់មកទស្សនាផ្ទាល់គាត់ឃើញគាត់ហួសចិត្តផងយំគឺបុកស្រុកចលាំងចលាំងគឺគេអត់ពេញចិត្តប្រជារដ្ឋអត់ពេញចិត្តការលុបឆ្នេរនៅឡើយទេដោយសារមូលហេតុអីដោយសារគាត់ខ្លាចអត់មានកន្លែងសម្រាប់ទស្សនានៅថ្ងៃអនាគតនៅថ្ងៃអនាគតណាអរគុណច្រើនបងប្អូនទូរទស្សនិកជនខ្ញុំមកបាយតាមមុខសាលាខេត្តខ្ជិលដោយសារតែកន្លែងរបស់គាត់ធ្វើការគាត់មិនបាក់ភ្នែកមើលពេលចឹងខ្ជិលមើលណាមកឬក៏ទុកកន្លែងទៅពេលចាក់ទ្រុតទ្រោមចលាំងចលាំងឈូសលក់ជួលក្រុមហ៊ុននេះហ្នឹងវាលួងពេងតាមភូមិជីវរដ្ឋសម្ញគាត់លើកឡើងថាឯនៅមុខសាលាខេត្តរកខាងក្នុងហើយខាងក្រៅយើងខាងក្រៅយើងនៅនោះជីវរដ្ឋថាខ្ញុំតិចមុខសាលាខេត្តនេះជីវរដ្ឋលោកដាបើអត់ឃើញកាប់ស្មៅអត់មានឃើញបោះសម្ញាំបោះអីចឹងសង្ស័យអនាគតនឹងវាលែងស្អាតទៅលក់ឲ្យគេបាត់ទៀតដល់អានេះជីវរដ្ឋលើឡើងណាវាមិនដែរទេបងលក់ខ្លួនទៀតវាអស់និយាយអត់ទេកុំធ្វើយ៉ាងវាអក្រក់ក្រៃវិញគេថាការលើកឡើងរបស់ជីវរដ្ឋទេតែយើងដោយសារគាត់តែអត់ដោយសារគាត់មិនថែមិនទាំអញ្ចឹងណាមិនថែមិនទាំធ្វើឲ្យជីវរដ្ឋនឹងគេហួសចិត្តហើយខេត្តកែបស្អាតណានៅខេត្តកែបស្អាតបើសិនជាយើងឃើញថាតាមការលើកឡើងរបស់ជីវរដ្ឋខេត្តចង្វាយខេត្តមុនណាគាត់ធ្វើល្អមានសួនច្បារមានអីអញ្ចឹងណាហើយជីវរដ្ឋក៏មិនដែលមានបញ្ហាអីកើតឡើងពេកដែរបាទឆ្លោតដែរអភិបាលខេត្តមុនគាត់ធ្វើស្អាតដែរបាទខេត្តក្រោយគាត់ជួយសម្អាតទៅវាថៃ
ពិបាកខ្លាំងណាស់ជុំរបស់ប្រជុំអេប្រជុំក៏ប្រជុំនៅបុគ្គលិកកគុកស៊ីវិក្ខ័យរដ្ឋដែររបស់ប្រជុំទាំងអស់គ្នាវិក្ខ័យរដ្ឋបានលើការបងពុនរបស់ប្រជាពលរដ្ឋឯហ្នឹងជុំតែប្រជុំប្រជុំទៅស៊ីវិក្ខ័យរដ្ឋគ្រាន់ណាប្រជុំថ្ងៃសៅរឿងថ្ងៃសុកអីមួយម៉ោងមួយម៉ោងនេះស្អាតរបស់ប្រជុំប្រជុំនេះណាសម្ដេចបតេបើគាត់ប្រជារដ្ឋទៅបតោបាបានដងចង់ទៅជួយអបាខេត្តប្រជុំរហូតហ្នឹងថ្ងៃជុំរហូតហ្នឹងហើយអបាខេត្តរឹកម៉េះរឹកអីគាត់របស់ប្រជុំជុំនេះណាទៅប្រជុំថ្មីបើគាត់ប្រជុំបងឯងមកទៅប្រជុំអញ្ចឹងម៉ាច់និយាយទេហ្នឹងក៏ប្រជុំជុំអ្ហ៎ប្រជុំឯងប្រជុំឯងកាច់ដីហ៎អត់ទេគាត់របស់ប្រជុំអត់មើលអត់បានឃើញអត់បានឃើញអត់ដឹងអត់ឡេផ្សាយឃើញនៅអូអត់បានមើលទេរបស់ប្រជុំពោះចិត្តបងរបស់ប្រជុំពេលប្រជុំហ្នឹងឯងកម្រងចាក់កសាច់ហើយឃើញយប់ឡើងយើងជិះយប់ឡើងឃើញតាមនេះវាមានតែភ្លើងបន្តិចឯងបកគោលភ្លើងដតែទៀតនៅក្នុងខាត់កែបហ្នឹងគឺអត់មានភ្លើងទេរបស់ប្រជុំហើយសួរមកទៀតតាមដងផ្លូវស្មៅសម្រាប់តាមដងផ្លូវស្មៅច្រើនអីចាំអត់មានអ្នកសម្អាតអីហ្នឹងរបស់ប្រជុំប្រជុំទៀតហ្នឹងប្រជុំបាទហើយសួរទៀតសួរមកទៀតហើយតាក់ទងទៅនឹងការលុបឆ្នេរដើម្បីប្រព័ន្ធប្រតិកម្មហើយនៅតែមានឡានចាក់ដីលុបទៀតរបស់ប្រជុំប្រជុំបាទឥឡូវអស់នៅបងអត្រាជនដោយសារតែគាត់មិនជួបរកដំណោះស្រាយជូនប្រជាពលរដ្ឋដែលប៉ុនបញ្ហាធ្វើគាត់មានដំណុកចិត្តដោយសារតែធ្វើម៉េចកម្រងនេះឲ្យច្បាស់លាស់ថាតើធ្វើឲ្យប៉ិតប្រកបធ្វើឲ្យប៉ិតប្រកបបើតាមក្នុងកម្រងនោះគឺនោះអាតប់ជួជួនៅខាងក្នុងវាមើលវាអត់យល់កម្រងនោះមើលវាអត់យល់តែម្ដងអត់អសិអសណាស់ខាងណាខាងមុខខាងក្រោយខាងឆ្វេងខាងស្ដាំអត់មានសិអសយល់គឺធ្វើនឹងយល់ធ្វើអាខ្លាចតែពេលចឹងទៅពេលចឡាចឡាអាក្តាំងវាលហាយអស់ទៅវាចាញ់អានោះអានោះអារីសតចាញ់រីសតអីចឹងណាមកជាប្រលឹករកបិទភ័យតែចាញ់រីសតក៏បាក់ហ្នឹងចុយបាក់អញ្ចឹងបងប្អូនយើងតាមដានមើលទៀតតាមដានមើលទៀតហ្នឹងហើយបាទតែអភិវឌ្ឍឲ្យចាញ់រីសតអានឹងមិនស្អាតទៀតស្អាតទៀតឥឡូវគាត់ថាឥឡូវបងប្អូនអាទូរទស្សន៍ជនជួយសែលទុកឲ្យវីដេអូនេះដល់ទុកក៏បានដែរនេះគម្រោងមកគាត់ឲ្យសូមតាមដានទស្សនានេះគម្រោងរៀបច្រាំងសមុទ្រនិងចាក់បំពេញបរិឆ្នេរនៅភូមិកែបសង្កាត់កែបនៅថ្ងៃទីខ្ញុំផ្សាយនៅថ្ងៃទី3ខែគេសីហាឆ្នាំ2021អញ្ចឹងប្រហែលជា2ឆ្នាំ3ឆ្នាំ4ឆ្នាំ5ឆ្នាំក្រោយតើកន្លែងនេះទៅជាអីបើសិនជាស្អាតគឺខ្ញុំនឹងមកផ្សាយពេលទៅចប់ខ្ញុំនឹងមកផ្សាយភាសាទៀតលើតកតងនឹងបញ្ហាការអភិវឌ្ឍពេលទៅធ្វើចប់ណាធ្វើចប់ប៉ុន្តែបើសិនជាចាញ់ជារីសតឬក៏ចាញ់ពីកន្លែងស្អីស្អីមួយក៏ខ្ញុំមកផ្សាយជូនទៀតដែរណាតាមដានទាំងអស់គ្នាទៅបងប្អូនអាទូរទស្សនិកជនតើចាំមើលចាញ់ជាអីខ្ទួយលេខចាញ់2ឆ្នាំ3ឆ្នាំចាញ់ហើយណាគឺខ្ទួយលេខនេះគឺដឹងឲ្យថាតើកន្លែងនេះធ្វើឲ្យប៉ិនប្រកបចឹងបងប្អូនយើងនឹងដោយសារឡើយយើងឃើញគាត់កំពុងចាស់យើងមិនអាចហាមគាត់បានទេហើយថ្នាក់រួមក៏មិនអាចហាមគាត់បានដែរដោយសារគាត់ជាថ្នាក់រួមហើយណាគាត់បញ្ជាអាចហ្នឹងណាដោយសារគម្រោងរបស់គាត់នោះគឺមានគម្រោងត្រឹមត្រូវយើងមើលឲ្យតែគម្រោងរបស់គាត់យើងមិនបដិសេធទេមិនបដិសេធរបស់គាត់ទេដោយសារយើងអានគម្រោងរបស់គាត់ចឹងនេះដោយសារតែប៉ាណូយើងបងប្អូនយើងមើលឲ្យទៅណាប៉ាណូរបស់ប៉ាណូបដានរបស់គាត់យើងមើលឲ្យពីដានហ្នឹងមើលឲ្យទៅរៀបចំច្រាំងសមុទ្រនិងចាក់ខ្សាច់បំពេញឆ្នេរបណ្ដៃជាក់ស្ដែងរាល់ថ្ងៃនេះគឺចាក់ដីទេណាចាក់ដីទៅខុសមួយណាហ្នឹងហើយរៀបខឿនធម្មតាមិនមែនជារៀបខឿនគឺរៀបនេះអាខឿនខាងខាងនេះគេខាងខាងនេះហើយចាក់ខ្សាច់ចេះដើម្បីបរិឆ្នេរបណ្ដៃជាក់ស្ដែងខឿនមកគាត់រៀបកណ្ដាលសមុទ្រហើយចាក់ដីយប់លុបណាកន្លែងឆ្នេរនឹងតែម្ដងហើយគាត់អះអាងថាបរិឆ្នេរតើបរិញមិនវិញបរិឆ្នេរដើម្បីឲ្យទៅនៅកណ្ដាលសមុទ្រដើម្បីឲ្យគេទៅលេងទឹកសម្រាប់ឌូងងាប់ដើម្បីសបាយភ្នែកមើលមិនដឹងឬក៏ចាំមើលសិនចាំ5ឆ្នាំទៀតណា5ឆ្នាំទៀតចាំនេះបកស្រ័យឲ្យរដ្ឋបាលខេត្តចាំ5ឆ្នាំទៀតចាំបកស្រ័យក៏បានដែរដោយសារមូលហេតុអីដោយសារកន្លែងនេះចាំចប់ចាំបកស្រ័យក៏មិនទាន់ពេលដែរបកស្រ័យឥឡូវដោយសារនៅដំណើរការសង្ស័យរបស់ប្រជារដ្ឋដែរណាថារៀបចាក់លូកឲ្យគេអញ្ចឹងណាចាំមើល5ឆ្នាំទៀតទៅដឹងហើយអញ្ចឹងបងប្អូនយើងអាចមើលតាម5ឆ្នាំទៀតកន្លែងឆ្នេរដងទៅជាយ៉ាងណាសូមតាមដានទស្សនាដូចតទៅនិងអរគុណច្រើនបងប្អូនទូរទស្សនិកជនដែលតាមដានការផ្សាយរបស់ PKH Plus News នឹងដើមរហមមិនយូរដែលធ្វើការផ្សាយផ្ទាល់ចេញពីខេត្តកែបក្រុងកែបខេត្តកែបអពពណ៌បញ្ហាចាក់ដីលុបសមុទ្របងប្អូនអាទូរទស្សនិកជនហើយមានការប្រតិកម្មនឹងអាពីមហាជនពីបងប្អូនប្រជាពលរដ្ឋជាច្រើនជាពិសេសអាជីវករលូដូលូដូនៅកន្លែងនឹងតែម្ដងដោយសារតែពីតាំងពីចាក់ដីមកគឺចប់ដល់គឺបបាក់វេទនាមែនតើកម្មណាកម្មមែនតើទឹកក៏ខ្វក់អារឹកឈើមកក៏ស្អុយហើយបបាក់រស់នៅហើយអ្វីដែលសំខាន់ហួចចិត្តនោះទី1គឺចាប់ប្រកាន់ប្រជាពលរដ្ឋថាបង្ហូរទឹកលូចូលក្នុងសមុទ្រធ្វើឲ្យខូចទឹកសមុទ្រទឹកអីចឹងហ្នឹងហើយខ្ញុំមិនសឹងមិនហ្នឹងគឺខ្ញុំមកផ្សាយនេះផឹកអាទឹកលូនឹងទៀតឲ្យមើលថាទឹកមិនជាទឹកលូទេដោយសារប្រជាពលរដ្ឋគាត់ថាមិនទឹកលូទេក៏មិនចាប់ប្រកាន់គាត់ឲ្យយល់ក៏អាងតែឯងខ្លួនឯងអ្នកធំក៏អូតោទៅប្រជាពលរដ្ឋម៉េចអាប្រជាពលរដ្ឋទទួលម៉េចណាដល់ពេលចឹងទៅខ្ញុំក៏ផឹកទឹកលូលេងចឹងទេណាផឹកទឹកទឹកដោយសារប្រជាពលរដ្ឋថាមិនទឹកលូទេទឹកដងធម្មជាតិវាហូរមកលើភ្នំចឹងហូរវាភ្នំទៅជិតជ្រោះចឹងណាធម្មជាតិខែហ្នឹងគឺហូរចឹងរហូតហើយហើយខ្ញុំក៏ផឹកឲ្យមើលដែរណាមិនធ្វើបែកបែកឲ្យគោទេផឹកឲ្យមើលទៀតណាជឿបញ្ជាក់ថាទឹកនេះជាទឹកដងរបស់ទឹកចាញ់ពីលើភ្នំប៉ុណ្ណាមែនណាមិនដូចការអះអាងរបស់មន្ត្រីសាលាខេត្តទេពាក់ព័ន្ធបញ្ហាសម្រាមគាត់ថាបោះសម្រាមចូលជាក់ស្ដែងគាត់លក់កន្លែងនេះ20 30ឆ្នាំហើយគាត់ប្រាប់ថាណាលក់20 30ឆ្នាំបើសិនជាបោះសម្រាមចោលកន្លែងនេះសួរថាកន្លែងនេះនៅស្អាតចឹងទេណាឥឡូវយើងឃើញជាក់ស្ដែងភាគច្រើនគឺមានស្លឹកឈើទេណាស្លឹកឈើដោយសារតែមានពេលណាទៅស្លឹកឈើណាមានពេលណាទៅណាឥឡូវអ្វីសំខាន់បំផុតគឺឆ្នេរត្រូវបានចិត្តលុបចិត្តហើយចិត្តហើយតែអ្វីសំខាន់បំផុតគឺអ្វីជាយថាហេតុគឺអ្វីជំនឿដល់ចម្លែកមែនតើគ្រាន់តែខ្ញុំក្រុមការងារខ្ញុំផ្សាយពឹបអាបុលមួយខូចបាត់ណាគ្រាន់តែផ្សាយពឹបគឺអាបុលខូចបាត់គឺគេហៅស្អីគេ
ខែស្អីជាពូតហេតអពុទ្ធហេតុអស់ចាស់មែនទែនគ្រាន់តែក្រុមការងារខ្ញុំមួយថ្ងៃគឺអត់អីទេគ្រាន់តែផ្សាយពុបគឺអាត្រាអបុលខូចដាច់កង់មួយបាត់ហើយណាគឺប្រកែកខ្លាំងមែនទែនថ្ងៃនេះគឺមិនឌឺទេឲ្យកុំឌឺពាក់ព័ត៌មានពេញមកឈប់សិនមើលខូចបាត់ហើយឥឡូវសំបីតាអបុលក៏រងចាំគេហៅថាជាគេហៅថាអពុទ្ធហេតុអពុទ្ធហេតុចម្លែកមួយដែរហានិភ័យឬក៏អភិនហាអភិនហាមួយកាត់ឡើងដែរខូចមួយខូចមួយគឺដាច់កង់អីហ្នឹងនេះនេះបារមីស័ក្តិសិទ្ធិមានតំបន់ភ្នំបាទបារមីស័ក្តិសិទ្ធិតំបន់មកសមុទ្របន់ភ្នំបាទគាត់ថាអីកន្លែងសមុទ្រដែលគេធម្មជាតិបង្កើតមកហើយយើងបើថាបើបានជួយចូលចែកគេថាកុំយកជើងរៀបទឹកណាបាទអរគុណមែនទែនសម្រាប់បងប្អូនជំនឿជាតិបាទហ្នឹងយើងថាដូចជានេះហើយពូលុបមែនបាទលុបមែនឥឡូវអាឡូដែលកាយហ្នឹងបាទដែលកាយហ្នឹងឥឡូវខូចមួយហើយបាទពងកោះហើយបាទកម្មកោះពងកោះហើយអីអត់សុខអត់ការងារធ្វើមួយលុបសមុទ្រសុខអាបាខែអត់ការងារធ្វើមួយលុបសមុទ្រតែជាពលរដ្ឋខមមិនប្រតិកម្មកូកក្តីមើលផងបាទមើលផងអាកន្លែងហ្នឹងបាទនឹងហើយយើងវាមិនបោចាយច្រើនទៀតទេព្រោះថាយើងវាចិត្តអស់ពេលហើយបងប្អូនជុំចិត្តព្រោះថាយើងការលើកឡើងមកបងប្អូនជាប្រត់ហើយសង្ឃឹមថាបើសិននៅបន្តការអភិវឌ្ឍនឹងសូមឲ្យអភិវឌ្ឍទៅតាមសង្ដាដែលមិនធ្វើឲ្យប៉ះពាល់បាទបងប្អូនជាប្រត់ក៏តែងតែលើកឡើងនឹងការប្រពន្ធជាប្រត់ថាមិនចង់ឲ្យធ្វើអញ្ចឹងទេបើចង់ឲ្យបើចង់អភិវឌ្ឍឆ្នេរយកតែខ្សាច់ចាក់នៅលើឆ្នេរនោះបង្កើនសុខភាពទៅអានឹងវាល្អបំផុតហើយបងប្អូនជាប្រត់ក៏សប្បាយចិត្តជាប្រត់ក៏សប្បាយចិត្តញៀវទៅចោជាងអរិយក៏សប្បាយចិត្តបងក្រាំងហមស្ដាប់ជាប្រត់ទេកាប់មិនសាមញ្ញណាបាទហើយគាត់ឡើងឡើងថាបើសិនជាអត់ទប់ច្រាំងកន្លែងនោះទេគឺសាច់គឺមកឯងបាទណាគឺមិនបាច់ចាក់តែកសាច់គឺមកឯងតែម្ដងអញ្ចឹងខ្សាច់វាបោកតាមទឹកលោកទៅវិញទៅមកហ្នឹងគឺមករដូវទៅមកមានរដូវទៅរដូវមកអញ្ចឹងណាកន្លែងនេះគឺគេថាជួនតលេងទៅបាត់ជួនមកវិញទៅកសាច់កន្លែងនេះតាមកាលឡើងហើយហើយក៏មានរូបភាពរូបថតខ្លះៗពេលដែលអាញាធមមិនទាន់ទប់អានោះណាអត់ទាន់អាទប់សម្បត្តិណាគឺមានមែនរូបភាពឯកសារហ្នឹងគឺសិតកសាច់កន្លែងនេះគឺសិតកសាច់បាទណាដល់ពេលតាមគាត់ទប់កន្លែងគឺខ្សាច់លេងមកតែម្ដងគឺគាត់រាំងចិត្តទៅមានអីទឹកកលោឲ្យចូលទៀតបើទប់អីហ្នឹងណ៎ណ៎ណ៎បាទប្រិយមិត្តជនបងប្អូនជុំជាតិជាទីគោរពហើយយើងនឹងរងចាំតាមដានមើលបន្តហើយសង្ឃឹមថាសារនេះកັບសំស្ាយនេះនឹងជាទៅដល់ប្រមុខរដ្ឋាភិបាលសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជានិងលោកជំទាវកតេប្រិយបណ្ឌិតបុរនីហ៊ុនសែនដែលជាមេដាបៃតានៃសុខសន្តិភាពរបស់ប្រជាជាតិកម្ពុជាសង្ឃឹមថាសម្ដេចកម្ពុជាពលរដ្ឋនេះបាទតេតងទៅនឹងប្រតិកម្មរបស់ប្រជាពលរដ្ឋតេតងទៅនឹងការលុបឆ្នេរសមុទ្រនៅទីខេត្តកែបហើយយើងសង្ឃឹមថាប្រមុខរដ្ឋាភិបាលនឹងជួយមើលបញ្ហានេះពិសេសជាងគេនឹងបាទបង្កើតសម្ព័ន្ធភាពឆ្នេរនៅខេត្តកែបនេះផងខ្ញុំនិយាយខ្ញុំខ្ញុំបាល់មួយបាត់ហើយខ្ញុំស្រែកខូចបាត់បាទអីហាកាលមិនដែរម្ចាស់ទឹកកាត់ដីបារមីស័ក្តិសិនណាមិនលុំលុំយកទៅលុយណាបាទនោះគឺខោខ្ញុំយើងខូចមែនតើនោះក្នុងកំពុងតែជុះគាត់ឆ្កោះឈៀលឆ្កោះឈៀលនោះមើលហើយបងយើងខូចមែនតើមិនខូចលេងណាបាទនោះតងស៊ូមកយើងចូលមើលតិចទៅនោះខូចមួយហើយបងប្អូនជួយមើលតាមជាក់ស្ដែងពេលទឹកសមុទ្រគឺចូលមានភាពស្អាតហើយបើលុបសមុទ្របែបនេះមិនស្អាតមិនស្ដាយឬទេលោកអរគុណច្រើនហ្នឹងហើយគឺស្ដាយកន្លែងឆ្នេរដែលប្រជាពលរដ្ឋដែលកមកកំសាន្តឥឡូវនេះត្រូវបានអាជ្ញាធរខេត្តគឺលុបយកលេសថារៀបច្រាំងចាក់ដីបំពេញកសាច់ដើម្បីបង្កើតឆ្នេរបរិឆ្នេរបណ្ដៃជាក់ស្ដែងអ្នកណាគាត់ទៅធ្វើចាក់ដីចាក់អីចឹងទៅវាខុសវាសរោវាបន្ទុយហ្មងបន្ទុយនៃការកម្រងហើយអាប៉េណូនេះយល់ប៉ាណូនេះបើកម្រងចឹងមែនណាប្រជាពលរដ្ឋសប្បាយចិត្តណាបណ្ដៃកម្រងវាចេញមកចាក់ដីដល់ពេលចាក់ដីអាណាសប្បាយចិត្តជួយអាណាសប្បាយចិត្តជាមួយឥឡូវយើងឃើញថាបន្ទប់គាត់ដល់ស្អាតពុបខូចបាត់ហ្នឹងប្រទេសខ្លះគេមានអធនធានធនជាតិថារសាសូមឪពុកម្ដាយដាច់កូនចៅផងកូនចៅលោករៀបដាច់10 20 30 40 50ហ៎ណាជួយតែឥឡូវកុំអាយកូនយន់ខូចអានេះឥឡូវខូចអាបុលកាយអាបុលខូចឥឡូវបងប្អូនអាទ្រុតសនិកជនរឿងនេះបើតាមលើកលៀងហៀងអាអ្នកជូនបាន4000រៀលចូលក្នុងម្លានអាអ្នកដឹកបាន9000រៀលនោះអាចោកនឹងបាន10000អាចោកណា10000ហើយចំណែកអ្នកគូជេអាអ្នកដែលហៅមកចាក់ហ្នឹងអ្នកធំហើយអ្នកដាក់ធំដែរអ្នកចាក់ហ្នឹងណាគឺ1ឡានហ្នឹងគឺបានចំនួន9000រៀលអញ្ចឹងដេកស៊ីនឹងក៏បាន9000រៀលដែរពួកយើងណានៅតាមការលើកឡើងនេះហើយយើងពិតឬមិនពិតយើងដឹងហើយនៅបងអាទូរទស្សនិកជនតាមដានការផ្សាយរបស់ PKH Plus U និងក្រុមក្រហមអត់យូនឹងដោយសារតែយើងឃើញថាខេតនេះខាត់កែបនឹងគាត់អត់មានការងារធ្វើទេរៀបកម្រងចាក់កសាច់លុបសមុទ្រចាក់កសាច់រៀបច្រាំងសមុទ្រនឹងចាក់កសាច់បំពេញឆ្នេរបែជាចាក់ដីលុបឆ្នេរទៅវិញធ្វើឲ្យប្រជាពលរដ្ឋថាជួយហើយកម្រងផ្សេងទៅពេលចេញមកផ្សំធ្វើឲ្យប្រជាពលរដ្ឋដឹកឆ្ងាយមកគូបើប្រថាប្រកាច់ប្រកាច់ងប់ទៅមកវាខុសដល់ពេលអញ្ចឹងទៅយើងផ្សាយក៏យើងដឹងផ្សាយដើម្បីបកគោលការណ៍គាត់អញ្ចឹងយើងផ្សាយអញ្ចឹងគាត់ផ្សាយឥឡូវយំបងប្អូនជួយគិតពិចារណាឲ្យខ្ញុំផ្សាយមិនណាខ្ញុំផ្សាយពាក់ព័ន្ធបញ្ហាកម្រងនេះនេះកម្រងប៉េណូចង់ប៉ាណូនេះរៀបច្រាំងសមុទ្រនិងចាក់ខ្សាច់បំពេញបង្រីកឆ្នេរឆ្នេរឆ្នេរខ្សាច់ឆ្នេរខ្សាច់ឯងបាទនឹងឆ្នេរខ្សាច់នេះឆ្នេរបើចុះអាខឿនឬក៏ថារៀបចាក់ដីលុបបង្កើតរៀបចំកន្លែងកំសាន្តថាលេងរីកឆ្នេរឆ្នេរឆ្នេរយើងដើរលេងប៉ាត់ហ្នឹងអានេះលុបប៉ាត់ហ្នឹងអានេះខ្សាច់លុបឆ្នេរបាទលុបបាទបាទសួរបងអានៅខេបកែបដីក្រហមមានថ្មអានេះខ្សាច់មែនបងហ៎មែនទេចុះដីភ្នំឯងដីភ្នំឯងដីភ្នំ
មណាយទូកអាបាខែដាក់ដីខ្សាច់អីអាបាខែលវលប្រជុំអូលវលប្រជុំនៅខាងពុយយន់អីគេនោះអញ្ចឹងពុយយន់អីគេដីភ្នំដែរដីភ្នំអញ្ចឹងអូលពូដាក់ដីភ្នំហ្នឹងស្មានដីខ្សាច់ហ្នឹងដល់សារគាត់ទៅនេះអត់មានការងារធ្វើចាក់ដីលុបសមុទ្រលេងអញ្ចឹងតែធ្វើឲ្យប្រជាពលរដ្ឋមានការមិនសុខចិត្តប្រតិកម្មគឺហៅក្រៅមិនដែរមិនដាច់គាត់មិនខ្វល់សំខាន់គាត់អូនចង់ចាក់ហើយចាក់ហើយចាក់ចាក់ទៅយើងបានផ្សាយទៅមួយយើងហើយឲ្យដូចប្រាប់ថាចង់បកស្រ័យចាំ5ឆ្នាំចិត្តចំពោះស្រ័យដល់បកស្រ័យឡូវមិនដឹងទេដល់សារឡូវទៅលុបសមុទ្រមែនណាបកស្រ័យឡូវមិនត្រូវដល់សារថាខាងនោះគឺធ្លាប់ចាក់ចាក់អញ្ចឹងដែរដល់ពេលចាញ់រីសតអញ្ចឹងអញ្ចឹងប្រជាពលរដ្ឋខ្លាចចាញ់រីសតដែរហើយខាងឡៃចាក់ដែរចាក់ទៅចាក់ចាញ់ជាស្អីគេអាខ្លាញ់បាសាវ៉ាសាកាហ្វេអីគេនោះណាខ្លាញ់លក់កាហ្វេលក់អីដាច់គុយណាប្រព័ន្ធទូរទស្សន៍ហ្នឹងក៏យន់ទៅពេលចាក់ខ្លាចណាប្រជាពលរដ្ឋខ្លាចដល់ពេលចាក់ទៅខ្លាចជារីសតណាអញ្ចឹងទៅធ្វើឲ្យអីគេអត់ប្រអប់ជីវរដ្ឋអស់ចំនួននៃការអវិនិយោគនីមួយៗក្រុមផ្សេងចាញ់ផ្សឹងអញ្ចឹងទៅណាគម្រោងនេះយើងបើមើលតើបើសិនជាខ្ញុំមិនចេះមើលទេបើសិនជាខ្ញុំចេះមើលខ្ញុំដឹងថាមើលបើយើងវាអត់យល់បាទបានមើលយល់ទេបើឲ្យតាមប្រព័ន្ធជីវជីវពីប្រជាពលរដ្ឋក៏បានលើកឡើងថាក៏បានដាក់សំណើទៅសម្ដេចកាឡាហោមសុខខេងហើយបាទអញ្ចឹងបានទៅដល់គណៈកាឡៃហើយបោះសម្ដេចបាទហើយសង្ឃឹមថាសម្ដេចនឹងជួយពិចារណាកន្លែងនេះបាទហើយបើសិនបើប្រមូលថាបានជាព័ត៌មាននេះបើឲ្យកាយដីសមុទ្រវិញអូប្រជាពលរដ្ឋប្រហែលជាគាត់សាទរបណាកាយឲ្យមានសមុទ្រនៅក្នុងទីបោកាយឡើងវិញយងនឹងមកផ្សាយផ្ទាល់ផ្សាយផ្ទាល់លើកឡើងទៀតមានលើកអាបាខេតវិញហើយចាំមើលតាប្រជាពលរដ្ឋសុខចិត្តជុំហើយតាប្រជារដ្ឋសុខចិត្តឬមិនសុខចិត្តចាំមើលហ្នឹងបាទបាទលីងសុំប៉ុណ្ណឹងទៅយើងបាទទៅបាយវិញណាគូឆ្នាំបងប្អូនទស្សនិកជនអញ្ចឹងស្ដាប់សុំតាមដានទស្សនាទាំងអស់ហើយជា4 5ឆ្នាំទៀតនឹងចេញលទ្ធផលតើកន្លែងនេះចេញជាកន្លែងអីហើយណាសុំតាមដានទស្សនាទាំងអស់គ្នាទៅហើយរដ្ឋបាលខេត្តនឹងមិនចង់ចេញចាំ5ឆ្នាំទៀតចាំចេញបកស្រ័យក៏បានដែរបកស្រ័យលើខ្ញុំដឹងណាដោយសារខ្ញុំផ្សាយឃើញតែធានពិតជាក់ស្ដែងពីប្រជាពលរដ្ឋស្រុកពញថាចាក់ដីលុបសមុទ្រដីខឿនចាក់ដីលុបសមុទ្រអញ្ចឹងយើងឃើញធានពិតជាក់ស្ដែងហើយប៉ុន្តែថាការគម្រោងអីទួនចេញគម្រោងនេះវាខុសហើយណាខុសពីការដែលអសរស្អីអសរហ្នឹងណាអសរផ្សេងណាចាក់ផ្សេងនឹងចាក់ផ្សេងអញ្ចឹងវាខុសតែប៉ុណ្ណឹងហើយប៉ុន្តែអ្វីសំខាន់បំផុតបើសិនជាខាងខេត្តមានគោលកំណងឬក៏គោលកំណត់អីមិនផ្សេងទៀតចាំធ្វើហើយចាំហើយខ្ញុំផ្សាយក៏បានដែរមកសម្ពោធហ្នឹងកន្លែងនេះក៏ខ្ញុំមកផ្សាយជូនផងដែរថាកន្លែងឥឡូវចាញ់ហើយប្រជារដ្ឋតវ៉ាដែរឥឡូវយើងឃើញថានេះនេះកន្លែងនេះខាងខេត្តខំធ្វើចឹងអូចំណាយណាស់ខ្ញុំក៏អរគុណដែរចាញ់ចប្លាយបកាល្អស្អាតណាស់ណាខ្ញុំក៏សរសើរដែរព្រោះឲ្យខ្ញុំក៏ស្រឡាញ់នៃការអភិវឌ្ឍដែរអញ្ចឹងប៉ុន្តែបើសិនជាខ្លាចអភិវឌ្ឍក៏ដូចខ្លាចជារីសតក៏ផ្សាយដែរក៏ផ្សាយដែរតែចាញ់អីចឹងណាសូមតាមដានទស្សនាមួយយើងអរគុណច្រើនហើយរងចាំតាមដានទស្សនាអរគុណច្រើនរកការថាតបិបិសិនកាលលុលោះខ្វះខាតត្រណាំសំរុំឬក៏ចំអាក្រាប់ណាសំខាន់តែយកទៅដល់ខ្ញុំតនផងដែរបាទខណៈដែរខ្ញុំហនសូមអរគុណសូមលាបៀ